សម្ដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្សាយសារអបអសាទរជូនលោកបេឡាឌីមៀពូទីនដែលទទួលបានការគាំទ្រពីប្រជាបរតបន្តជាប់ឆ្នោតជាប្រធានាធិបតីរុស្ស៊ីនិងប្រកាសធ្វើការជិតស្និទ្ធជាមួយលោកពូទីន សម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីកម្ពុជាបានសម្ដែងការអបអរសាទរដែលស្មោះអស្ចារ្យជូនលោកវ្លាឌីមៀពូទីនដែលទទួលបានការគាំទ្រពីប្រជាបរតបន្តជាប់ឆ្នោតជាប្រធានាធិបតីរុស្ស៊ីក្នុងសារលិខិតអបអរសាទរនឹងជូនពរផ្ញើជូនលោកពូទីនសម្ដេចថាបតីបានចាត់ទុកចំណេះនេះជាសក្តិភិបដល់រងមមនឹងការទទួលស្គាល់លឺស្នាដៃដែលលោកពូទីនបាននាំមកជូនប្រជាជាតិរុស្ស៊ីក្នុងសារលិខិតនេះសម្ដេចថាបតីបានគូរំលឹកផងដែរថា ចាប់តាំងពីការចាប់ផ្ដើមទំនាក់ទំនង70ឆ្នាំមកនេះកម្ពុជានិងរុស្ស៊ីបានរិច្ចចម្រើននឹងទំនាក់ទំនងប្រពៃណីនៃមិត្តភាពដ៏កក់ក្តៅនិងពិតប្រាកដដែលចងភ្ជាប់ដោយមនុស្សសេចក្តីតាមដ៏រឹងមាំនៃទំនុកចិត្តផ្នែកនយោបាយការគោរពនិងការយកយល់គ្នាទៅវិញទៅមកដោយឆលលើដំឡៃរួមនិងផលប្រយោជន៍រួមសម្ដេចថាបតីបានបង្ហាញចំណឿចិត្តថាតាមរយៈកិច្ចកិច្ចខំប្រឹងប្រែងរួមគ្នាកម្ពុជានិងរុស្ស៊ីនឹងអាចប្រាស្រ័យសក្ដានុពលនៃកិច្ចសហប្រតិបត្តិការនឹងភាពជាដៃគូ រវាងប្រទេសទាំងពីរនៅក្នុងវិស័យជះស្ដែងដែលមានស្រាប់និងបន្តទៅអនាគត ក្នុងនាមរដ្ឋអភិបាលកម្ពុជាសម្តេចធិបតីហ៊ុនម៉ាណែតប្រកាសត្រៀមខ្លួនជាស្រេចដើម្បីធ្វើការយ៉ាងជិតស្និទ្ធជាមួយលោកពូទីននឹងរដ្ឋអភិបាលរុស្ស៊ីដើម្បីបង្ハាញពីសក្តារជាតិថ្មីនៃតំណែងកម្ពុជា-រុស្ស៊ីកាន់តែមានជីវជាតិនិងកាន់តែប្រសើរឡើងដើម្បីផលប្រយោជន៍ប្រជាជនប្រទេសទាំងពីរនឹងនាំមុខនៅផ្លែផ្កាថ្មីបន្ថែមទៀតសម្រាប់បាននូវសន្តិភាពភាពសុខដុមនិងវិបុលភាពសម្រាប់ដំបាននឹងពិភពលោកក៏បញ្ជាក់ថាលោកពូទីនទទួលបានឱកាសដឹកនាំប្រទេសរុស្ស៊ី រយៈពេល6ឆ្នាំបន្តទៀតបន្តពីទទួលបានការគាំទ្រពីសម្លេងឆ្នោតចិត90%ក្នុងប្រតិការបោះឆ្នោតជ្រើសរើសប្រធានាធិបតីរយៈពេល3ថ្ងៃកន្លងទៅថ្មីថ្មីនេះលោកពូទីនបានឡើងកំណត់ដំណំដំបូងកាលពីចុងឆ្នាំ1999បន្តពីលោកបូរីសយ៉ាសិនឲ្យបានបន្តជាមេដឹកនាំនៃប្រទេសរុស្ស៊ីជាប់រហូតមកបន្ទុះ3ជាកាលពីចន្លោះឆ្នាំ2008ដល់2012លោកមានតំណែងជានាយករដ្ឋមន្ត្រីមិនមែនប្រធានាធិបតីក៏ដោយតាមរយៈជ័យជំនះខាងលើ លោកពូទីននឹងអាចបន្តកាន់អំណាចបានរហូតដល់ទៅយ៉ាងហោចឆ្នាំ2030តាមរយៈការក ඩා បកដាប់អំណាចមួយរយៈនេះទៀតធ្វើឲ្យលោកពូទីនវ័យ71ឆ្នាំក្លាយជាមេដឹកនាំរុស្ស៊ីដែលកាន់អំណាចយូរជាងគេបំផុតក្នុងរយៈពេលជាង200ឆ្នាំ។បុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ។